អីទៀត កតញ្ញូមានការដឹងគុណសេចក្តីដឹងឧបការៈគុណដែលអ្នកឯទៀតគេបានធ្វើឲ្យដល់ខ្លួនគឺអ្នកដែលមិនភឿតមិនកំមើគុណគេទៀត ឈប់សិនមើលសិនស្អីទៀតចាំ ថ្លៃថ្នូរ អឺថ្លៃថ្នូរ ថ្លៃថ្នូរគុណនាមថ្លៃថ្នូរគុណនាមមានតម្លៃអីមានតម្លៃគួរលើកសរសើរគួររាប់អាន បដិស័ព្ទនឹងពាក្យថ្លៃថ្នូរ ដែលសារនឹងពាក្យថ្លៃថ្នូរថ្លៃហាក់ថ្លៃថ្នូរបើដែលសារនឹងពាក្យថ្លៃថោទៀត បដិស័ព្ទនឹងពាក្យខ្ពស់ បើដែលសារទៀប ពេលវចនៈនឹងពាក្យបីបាច់ ពេលវចនាសារនឹងពាក្យបីបាត់បីបាត់ថែដកឃ្លារក្សាដកឃ្លាថែ សទិសស័ព្ទនឹងពាក្យគុណ គឺសាក់សារនឹងពាក្យគុណគុណនាមគុណហាក់ជានាម អានឹងគុណនឹងអាអាអានឹងអានឹងអាអានឹងគុណនឹងសេសេនឹងអី គុណនឹងណ អើ គុណនឹងណថ្នាក់ជានាមសសភាវៈធម៌សភាវៈធម៌ដែលភាវៈធម៌ដែលចម្រើនឡើងដល់រាជគណៈរបស់ខ្លួនគួរគួរគោរពគួរគោរពនឹង ត ត ត ស្នងនឹងថាផងដែរ គុណនឹងណៅ គុណនឹងនៅថ្នាក់ជាគុណនៅថ្នាក់ជានាមគុណនៅថ្នាក់ជានាមឈ្មោះសិល្បៈគឺឈ្មោះសិល្បៈខាខាងគ្រឿងអាវុធខាងគ្រឿងអាវុធសម្រាប់ចូលប្រឡូកលោកហៈលោកហៈតយុទ្ធតយុទ្ធតខ្លួន តើកូនមានទឹកចិត្តកតញ្ញូចំពោះនរណាខ្លះ ខ្ញុំត្រូវមានចិត្តកតញ្ញូចំពោះអ្នកមានគុណ អ្នកណាខ្លះអ្នកណាខ្លះជាអ្នកមានគុណរបស់កូន ឪពុកម្ដាយអាណាព្យាបាលលោកគ្រូអ្នកគ្រូជាជាអ្នកមានគុណរបស់ខ្ញុំ តើអ្នកមានគុណបានធ្វើអ្វីខ្លះចំពោះកូន អ្នកមានគុណគេអ្នកមានគុណបានធ្វើបានចិញ្ចឹមបានចិញ្ចឹមបីបាត់ថែរក្សាខ្ញុំ តើកូនមានចិត្តកតញ្ញូចំពោះអ្នកមានគុណដូចម្តេចខ្លះ ខ្ញុំយើងត្រូវមានចិត្តកតញ្ញូចំពោះអ្នកមានគុណដូចជាស្ដាប់បង្គាប់ស្ដាប់បង្គាប់អេខំរៀនសូត្រជួយធ្វើការងារផ្ទះនិងតបស្នងសងគុណលោកវិញ អូខេចាំអស់ហើយចឹង។